Facebook ដងណាឃើញតែគេឆាប់ញាសាប្រាប់ថាលួចស្រឡាញ់ខ្ញុំយ៉ាងគេថាលងស្រឡាញ់ខ្ញុំប្រហែលជាខ្ញុំសង្ហាបានជាឯមិនមីចេអូនទៀតមីចេថាមិនធូរណាចេមីចោលនិយាយមីចោលទៅជួយអីពីណាចេមីខូននឹងចេអូនណាអូនចាំមកទៅសួរចាត់គ្រូអត់ហានចឹងមកវាយឯងវាយអូនហើយមិនមីចេអូនទៀតមីចេថាមិនធូរណាចេមីចោលនិយាយមីចោលទៅជួយអីពីណាចេមីខូននឹងចេអូនណាអូនចាំមកទៅសួរចាត់គ្រូអត់ហានចឹងមកវាយអីលោកគ្រូថាម៉េចទៀតលោកគ្រូថាអឺបើជាប់ចែកលុយលោកគ្រូផងអូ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 ចែកលុយអីលោកគ្រូថាម៉េចទៀតលោកគ្រូថាអឺបើជាប់ចែកលុយលោកគ្រូផងអូអូអូចែកលុយខំប្តីធ្វើអីប្តីមានស្រីស្រីប្តីយើងតាស្រីប្តីក៏ដូចស្រីយើងយកបានដូចគ្នាខំប្តីធ្វើអីប្តីមានស្រីស្រីប្តីយើងតាស្រីប្តីក៏ដូចស្រីយើងយកបានដូចគ្នាញោមអត់ស្អាញ៉ាំទេញ៉ាំបាយតិចតិចប៉ុន្តែឡោឡើងហូតសើចសើចមុខអីឡើងហើមហើយគូឡើងប៉ុណ្ណាណៃនិយាយទៅធាត់ខុសគេតែញោមអត់ស្អាញ៉ាំទេញ៉ាំបាយតិចតិចប៉ុន្តែឡោឡើងហូតសើចសើចមុខអីឡើងហើមហើយគូឡើងប៉ុណ្ណាណៃនិយាយទៅធាត់អីកាមុនស៊ីប្រូដល់ឥឡូវបងធေါ်បងធေါ်បងធေါ်បងធើបងនៅពីលើបងឡើងស្គមដឹងមិនបងស្គមមកពីមានកូនចង់ថ្ងៃកុំធ្វើបងធေါ်បងធေါ်ច្រើនដល់ថ្ងៃកាមុនស៊ីប្រូដល់ឥឡូវបងធေါ်បងធေါ်បងធေါ်បងធើបងនៅពីលើបងឡើងស្គមដឹងមិនបងស្គមមកពីមានកូនចង់ថ្ងៃកុំធ្វើបងធေါ်បងធေါ်ច្រើនអាខ្ញុំសួរមួយសួរបាទអត់បាយ7ថ្ងៃហើយនៅមួយនៅជាប់នៅលើកោះអត់បាយ7ថ្ងៃតោះមកគេដាក់បាយមកចាហៀងហើយនឹងផោសាមកចាហៀងតើឯងយកមួយណាប្រុសជាកំឡុងចិត្តតែរឹងមករបស់នេះខ្ញុំទៅចិត្តអាស៊ីបាយដល់វិញប្រុសឥឡូវទីហោខ្ញុំសួរមួយសួរបាទអត់បាយ7ថ្ងៃហើយនៅមួយនៅជាប់នៅលើកោះអត់បាយ7ថ្ងៃតោះមកគេដាក់បាយមកចាហៀងហើយនឹងផោសាមកចាហៀងតើឯងយកមួយណាប្រុសជាកំឡុងចិត្តតែរឹងមករបស់នេះខ្ញុំទៅចិត្តអាស៊ីបាយដល់វិញប្រុសសូដនៅណាសូដនៅណាអេនៅណាមកណែមកផឹកខ្ញុំចេញមកកែអត់តែមកខ្ញុំចេញមកកែអាយឥឡូវនេះសូដនៅណាសូដនៅណាអេនៅណាមកណែមកផឹកខ្ញុំចេញមកកែអត់តែមកខ្ញុំចេញមកកែអាយឥឡូវនេះសូដខ្ញុំមិនភ័យសម្លាញ់បំផុតសន្យាថាអត់ឆ្លុះគ្នាទេហើយមានមិត្តភក្តិតាមអានេះឯងអត់មានច្រើនទេបើណាគេចង់គុំមិត្តភក្តិខ្ញុំគុំមកនៅខាងក្រោមណាចង់ស្គាល់គ្នាតអ្នកតំណងអូខេអាឡេកទៅសាប់មកអូខេអត់យាយថាខ្ញុំសួរមួយសួរបាទអត់បាយ7ថ្ងៃហើយនៅមួយនៅជាប់នៅលើកោះអ
អត់បាយ7ថ្ងៃតោះមកគេដាក់បាយមកចាហៀងហើយនឹងផោស្អាតមកចាហៀងតែឯងយកមួយណាប្រុសជាកម្លាំងចិត្តដែលរឹងមាំរបស់នាងខ្ញុំទៅចិត្តអាស៊ីបាយដល់មិនប្រុសឥឡូវទីហោខ្ញុំសួរមួយសួរបាទអត់បាយ7ថ្ងៃហើយនៅមួយនៅជាប់នៅលើកោះអត់បាយ7ថ្ងៃតោះមកគេដាក់បាយមកចាហៀងហើយនឹងផោស្អាតមកចាហៀងតែឯងយកមួយណាប្រុសជាកម្លាំងចិត្តដែលរឹងមាំរបស់នាងខ្ញុំទៅចិត្តអាស៊ីបាយដល់មិនប្រុសគេហើយគេលេងលេងហើយអូបាំងរបស់បើសិនជាខ្ញុំសុំស្រឡាញ់ចែកចែកស្អាតចែកហើយមានប្តីនៅចែកប្តីខ្ញុំទៅទៅលេងចោលម្សិលមិញណាចំហើយមិនបិទលេងលេងចោលចែកខ្ជិលប្តីអត់ចេះបាញ់ផាប់ភៀតចេះបាញ់រូតផាងលេងក្បាលចោលហ្មងទៅអូហើយចុះបើសិនជាខ្ញុំសុំស្រឡាញ់ចែកខ្ញុំលេងត្រូវកាបងក្ដោងបងក្ដោងឲ្យខ្ញុំឈឺចាំរូនៅពីបាត់ជាស្ដាំវិញណាក្ដោងដងអុកងកលេសដាប់បញ្ជាទៀបទៀស្រីរកពងក្ដោងខ្ញុំលែងត្រូវការពងក្ដោងពងក្ដោងឲ្យខ្ញុំឈឺចាំរូនៅពីបាត់ជាស្ដាំវិញណាក្ដោងដងអុកងកលេសដាប់បញ្ជាទៀបទៀស្រីរកពងក្ដោងប្រុសហាវាមានមួយហាវាមិនស្កល់ទេមាន10ក៏វាមិនស្កល់ដែរមិនថាប្តីឬក៏មិនថាសង្សារមានមួយគឺវាមិនស្កប់ចឹងហ្មងចង់ដល់រសជាតិឯងអាមនុស្សប្រុសហាវាមានមួយហាវាមិនស្កប់ទេមាន10ក៏វាមិនស្កល់ដែរមិនថាប្តីឬក៏មិនថាសង្សារមានមួយគឺវាមិនស្កប់ចឹងហ្មងចង់ដល់រសជាតិឯងអើយចង់បានប្តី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 អើយចង់បានប្តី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 ចង់ត្រូវការបងកដោព្រោះកដោធ្វើឲ្យឈឺចាំរស់នៅពីបាទជើងស្លាប់ពេលណាឃើញមនុស្សមនុស្សខ្ញុំលែងត្រូវការបងកដោព្រោះកដោធ្វើឲ្យឈឺចាំរស់នៅពីបាទជើងស្លាប់ពេលណាឃើញមនុស្សមនុស្ស
TikTok ឆ្ងល់ខ្ញុំថាខ្ញុំរស់ម្ដងទៀតតែខ្ញុំកើតជំងឺអីឥឡូវខ្ញុំសូមប្រាប់ថាក្នុង TikTok ថាខ្ញុំកើតគីសដោះឥឡូវខ្ញុំជីហើយតងៅ2018លុយដែរជីដោយសារសន្លឹកប្រមាត់ខ្លាខ្មុំបងប្អូនជួយចុចបេះដូងអើជំរាបសួរចង់និយាយថាឥឡូវនឹង single អឺអ្នកដែលមើលវីដេអូហ្នឹងណាបើសិនជាចាប់អារម្មណ៍ខ្ញុំណាតម្លាក់លេខមកអឺ single UI ហ្វូមកនិយាយបាននិយាយស្អីនេះមកចង់សួរអ្នកក្នុងអឺ TikTok របស់គ្នាចាំនៅស្រីស្អាតមិនចេះបែដងឲ្យបានមែនហើយស្រីអាក្រក់ទៅខ្ញុំចេះបែដងអត់បានទេអូយខងឯងបាក់ចិត្តតកើតមកវាមិនដូចគេមិនស្អាតដូចគេចឹងឯងខបែដងមិនសោះអឺខ្ញុំចង់សួរអ្នកក្នុងអឺ TikTok របស់គ្នាចាំនៅស្រីស្អាតមិនចេះបែដងឲ្យបានមែនហើយស្រីអាក្រក់ទៅខ្ញុំចេះបែដងអត់បានទេអូយខងឯងបាក់ចិត្តតកើតមកវាមិនដូចគេមិនស្អាតដូចគេចឹងឯងមិនបានស្រឡាញ់មនុស្សដូចខ្ញុំខ្ញុំមកដឹងដែរខ្ញុំគ្រាន់តែដឹងថាគ្រប់ពេលដែលខ្ញុំនៅជាមួយបងឯងខ្ញុំមានក្តីសុខមិនបានស្រឡាញ់មនុស្សដូចខ្ញុំខ្ញុំមកដឹងដែរខ្ញុំគ្រាន់តែដឹងថាគ្រប់ពេលដែលខ្ញុំនៅជាមួយបងឯងខ្ញុំមានក្តីសុខ